ចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាផងដែរប៉ុណ្ណាហើយនឹងសូមនមស្ការចំពោះកណាគុណចាស់គ្រប់គ្រប់ព្រះអង្គផងដែរតើនៅក្នុងថ្ងៃនេះខាងញាតិញោមណាក្តៅខ្វះពោហើយជួយ comment ជួយប្រាប់ផងប៉ុណ្ណាដើម្បីបានដឹងទាំងអស់គ្នាពោហើយខាងអាត្មានេះគឺក្តៅខ្លាំងណាស់ញាតិញោមចឹងហើយបើញាតិញោមបានឃើញការថតវីដេអូនេះហើយក៏ជួយ comment ប្រាប់ផងពោហើយនៅក្នុងថ្ងៃអាទិត្យទី6នេះខែ4នេះគឺខាងអាត្មានេះគឺក្តៅខ្លាំងពោចឹងហើយក៏ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់នឹងកណាគុណចាស់ដែលបានឃើញនៅការថតវីដេអូនេះហើយក៏ជួយ comment ប្រាប់ម្នាក់មួយផងទាំងញាតិញោមទាំងកណាគុណចាស់ ដើម្បីបានដឹងទាំងអស់គ្នាប៉ុណ្ណាហើយខាងញាតិញោមណាក្តៅឬក៏តិចអីញាតិញោមអាច comment ប្រាប់បានហើយដើម្បីបានដឹងទាំងអស់គ្នាទាំងកណាគុណចាស់ហើយទាំងញាតិញោមពុទ្ធបរិស័ទហ្នឹងហើយដើម្បីបានដឹងហើយនៅខាងអាត្មានេះវត្តសុផានអារាមស្រែល្អភូមិស្រែល្អឃុំគោករមៀតស្រុកថ្មពួកខេត្តបន្ទាយមានជ័យគឺនៅក្នុងថ្ងៃអាទិត្យនេះគឺក្តៅខ្លាំងញាតិញោមហើយចឹងហើយបើខាងញាតិញោមនៅទីកន្លែងណាខាងណាក្តីបើសិនជាក្តៅឬក៏ត្រជាក់អីក៏ជួយ comment ប្រាប់ទាំងអស់គ្នាដើម្បីញាតិញោមពុទ្ធបរិស័ទឬក៏គណៈកុនចាស់អីបានដឹងទាំងអស់គ្នាគ្រប់គ្រប់ព្រះអង្គផងដែរចឹងហើយគឺมันមានអីវែងឆ្ងាយទេគឺគ្រាន់តែចង់ដឹងថាខាងញាតិញោមណាក្តៅឬក៏ខាងណាកុនចាស់នៅខាងណាខាងអីក្តៅជួយ comment ប្រាប់អ្នកមួយអ្នកមួយផងទៀតនឹងញាតិញោមពុទ្ធបរិស័ទជួយ comment ប្រាប់ផងដើម្បីបានដឹងទាំងអស់គ្នាកណាបានដឹងចឹងទៅក៏បានជ្រាបទាំងអស់គ្នានឹងកណាកុនចាស់ហើយសំបីតែទឹកតាមស្រែតាមអីក៏មិនមានផងសំបីតែទឹកស្រះទឹកអីក៏ចង់ខះអស់ដែរដោយសារអីដោយសារតែក្តៅខ្លាំងណាញាតិញោមចឹងហើយញាតិញោមឃើញคลิปវីដេអូនេះហើយជួយ comment ប្រាប់អាត្មាមកវិញផងពោដើម្បីបានដឹងពោណាចឹងហើយគឺដូចញាតិញោមនៅតាមភូមិតាមអីចឹងគឺញាតិញោមខ្លះគឺអត់មានទឹកប្រើប្រាស់ទេព្រោះដោយសារអីដោយសារតែក្តៅខ្លាំងចឹងទៅក៏ស្ងួតទឹកអស់រលីងចឹងទៅពីមុនពីមុននេះធ្លាប់តែប៉ុណ្ណេះអីមានទឹកយ៉ាងនេះណាឥឡូវនេះគឺអស់រលីងព្រោះញាតិញោមខ្លះក៏ម្ដងទឹកស្រះវត្តចឹងទៅញាតិញោមខ្លះក៏មានទឹកបន្តិចបន្តួចចឹងទៅរាប់ភ្លៀងក៏មិនមានអីក៏មិនមានចឹងដែរព្រោះហើយខាងញាតិញោមមានទឹកមានអីប្រើប្រាស់គ្រប់គ្រាន់ចឹងញាតិញោមជួយ comment ប្រាប់ផងប៉ុណ្ណាខាងអាត្មានេះអត់មានគ្រប់ទេព្រោះក្នុងវត្តមានមួយល្មមនឹងប្រើប្រាស់បានមានមួយល្មមនឹងប្រសង់អាចនឹងប្រើប្រាស់បានតែចំណែកញាតិញោមនឹងតាមភូមិវិញគឺញាតិញោមពុទ្ធបរិស័ទគឺពិបាកក្នុងការប្រើប្រាស់នៅទឹកប៉ុណ្ណាសំបីតែទឹកដាំបាយអីក៏គ្មានផងពោនឹងហើយហើយយើងនៅស្រុកស្រែគឺអញ្ចឹងហើយពោជីវិតប្រសង់វត្តស្រុកស្រែគឺអញ្ចឹងពោណាមិនទៅមានទឹកបរិបូរណ៍ទេឆ្នាំនេះពោចឹងហើយគឺញាតិញោមក៏តាមភូមិតាមអីក៏គាត់ដាច់ទឹកដាច់អីអញ្ចឹងដែរពោមិនថាតែញាតិញោមទេគឺគ្រាន់ថាញាតិញោមក៏អត់ទឹកទៅក៏គាត់ម្ដងនឹងវត្តនឹងអីខ្វះខ្វះចឹងដែរពោណាក៏ចឹងចែករំលែកគ្នាចឹងទៅដើម្បីបានប្រើប្រាស់ទាំងអស់គ្នាទាំងញាតិញោមទាំងប្រសង់ហើយហើយប្រសង់មានបណ្ណាក៏ចែករំលែកដល់ញាតិញោមប៉ុណ្ណឹងទៅបើអត់ក៏អត់ទាំងអស់គ្នាបើមានក៏មានទាំងអស់គ្នាចឹងទៅពោចឹងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទឃើញคลิปវីដេអូនេះហើយញាតិញោមពុទ្ធបរិស័ទក៏ជួយ like ជួយ share ជួយ comment ប្រាប់មកវិញផងដើម្បីស្មារភាពបានដឹងប៉ុណ្ណោះពោចឹងគឺប៉ុណ្ណឹងពោចម្រើនពោលាសូមអនុមោទនាចាំជួបគ្នានៅវីដេអូក្រោយៗទៀតឬក៏ការ live ក្រោយៗទៀតប៉ុណ្ណោះចម្រើន។